ទៅតែមកបាទអាយុមិនតែទៅមកសម្រាប់តែពីរតើមានបលំណាបាយស្នាមសោកវិញទៅតែរបស់លោកសំណាមជុំគុំបាច់ខ្ញុំសាមជុំគុំលោកសំណាមជុំគុំលោកសំណាមបាទព្រៀងជាប់ដូចយ៉ាងណារឿងបសោចាប់បែកអូបាទឲ្យប្រើបាញ់បាញ់ជួយជុំចិត្តចាំបងមកជួយស្ញាប់ដាក់មួយនេះព្រៃស្នាមទៅមកដូចដៃរបស់លោកសំណាមចូលមកជួយជុំចិត្តតបជើងរបស់លោកសំណាមតបជើងទៀតបង្គប់ចំពីខ្លួនសាវាយលឿនក្រៅពីគ្នាបង្គប់ចាស់របស់ជុំគុំរបស់លោកសំណាមជុំគុំបាទចិនសាតាមចូលពីចិនសាតបជើងរបស់លោកសំណាមលោកសំណាមបាយខាងលើបាទតាមក្រោយនេះជុំគុំអត់ចេញទេបាទជើងគុំរបស់លោកសំណាមបាទការច្រោមមួយរបស់លោកសំណាមជុំក្លឹបមកដៃស្ដាច់បាទពីក្នុងសំណាមិនជាបញ្ហាបាទសម្រាប់ចុះសាជាប់ពីក្នុងរបស់លោកសំណាពេលសំណាទៅមកលើកសំណាមួយទៀតជុំគុំបាទពីក្នុងសំណាក្នុងចុះសាចាប់ទៅទី1បាទគូពិសេសទី3ទឹកទី2បងគោលគៀមឈិនណាបងគោលអបងណាព្រៀបជាប់លោកអញ្ញាការៀបសោចាំបាយអនុអាស្រាមួយរបស់លោកណាព្រេមទៀតព្រេស្រាមបាទពីចិត្តតោះមួយជឿរបស់លោកណាវាយលើរបស់ឈិនណាលោកបាយដោយតាមរបស់ឆ្នាំរបស់ចំចាបាទរត់នៅតែជុំគុំចាំមួយទៀតវាយជុំទឹកបាទវាឆ្នាំជុំគុំចាំជុំគុំជុំគុំបាទមួយទៀតបាទរបស់លោកឆ្នាំសោះវិញលោកបាយជុំទឹករបស់លោកឆ្នាំចាំសាបាយទៅលើយ៉ាងត្រង់ទៅលើនេះរបស់លោកឆ្នាំអូបាទដល់ខាងខាងសំណាក់មកទៅព្រេចូលអ្នកម្ដាយបំពេញវេទនាដូចគ្នាព្រេស្អាតរបស់ចំសាជុំគុំរបស់លោកសំណាក់ជុំគុំចំសាបាទជុំគុំចំសាបាទការលោកអញ្ញាការរៀបសារចាប់ទៅហើយតាមអពុត្រខ្ញុំនិយាយនេះដែរបាទសូមអរគុណដល់លោកសម្ដាចូលបាទមកក្រោយបាទមួយលើមួយក្រោយបាត់មិននេះបត់កែនេះរបស់លោកសណ្ឋានចាំមួយដែរឌូបាញ់នេះរបស់លោកសណ្ឋានតែចាក់អូឌីនរបស់លោកសណ្ឋានឌូឆេសណានបាទពេលចុះសាចាក់ចាក់មួយរបស់លោកសណ្ឋានលោកព្រះសារាជាសាស្ត្រជាចំណារបស់ជាសាស្ត្រ
ចតរាខាងឆ្វេងសាស្ដាប់របស់លោកតាបាទតំណាងរបស់ឆ្នាស្ដាប់អធិបតីបាទធ្វើការប្រមូលប្រាក់ទឹកលោកឆ្វេងសាបាយឺតតរាខាងឆ្វេងសាតចតរបស់លោកតាបាទតចតរបស់លោកតាលោកឆ្វេងសាបាទឆ្វេងសាបាទអរគុណដល់បាទគណៈវិទ្យាសាស្ត្រជំនួយបាទអ្នកតាមកថាអរគុណដល់បាទគណៈវិទ្យាសាស្ត្រក្នុងបរិយាកាសសាធារណៈក្នុងកម្មវិធីបច្ចុប្បន្នទី2ដល់លោកឆ្នាំលោកឆ្នាំតោះអូបាទតោះ1 2ចាត្រូវចំកលែងចាចាកលែងគេក៏ធ្លាប់មានបញ្ហាមកលោកតាមខ្ញុំដឹងចាទីហាកលែងតែមានចាញ់មានឈ្នះជាធម្មតាតែថ្ងៃនេះចាញ់ថ្ងៃក្រោយសុំសឹកបាទអញ្ចឹងមួយជើងរបស់លោកសំណាមាញ់មិននេះបាទធ្វើឲ្យឈឹងសាបាទមានបញ្ហាដៃហើយលោកគ្រូពេទ្យបាទកំពុងតែបាទអរគុណបាទអញ្ចឹងចប់ខ្លួននេះទៅយើងដល់ការប្រកួតចាសសូមអរគុណគេមកបងកុំក្រហម